ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនៃផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាតារាចម្រៀងវ័យក្មេងវិរៈនិចបានទម្លាយពីទំនាក់ទំនងការនៅក្មេងជាមួយកម្ពុជាតារាចម្រៀងប្រៀបសវណ្ណចាសប្រិយមិត្តជាច្រើនបានស្គាល់ជម្រាបច្បាស់ហើយវិរៈនិចត្រូវបានគេស្គាល់ជាតារាចម្រៀងវ័យក្មេងដែលពោពេញដោយសមត្ថភាពមួយរូប មិនតែប៉ុណ្ណោះនាងក៏ឆក់យកបេះដូងទស្សនិកជនយ៉ាងឆាប់រហ័សតាមរយៈរូបសម្រស់ដ៏ស្រស់សោភាគ្រឿងរោគពោះស្រឡះសម្បល់ស្បែកសស្គោះជាកូនកាត់ចិនដែលឡែកកន្លងមកវិរៈនិចបានបើកបង្ហាញពីប្រវត្តិខ្លះៗនៅក្នុងសិល្បៈដោយនាងគឺជាក្មួយស្រីបង្កើតរបស់តារាចម្រៀងខាត់ចែម ប៉ុន្តែប្រិយមិត្តមួយចំនួននៅមិនទាន់ដឹងនៅឡើយទេថានាងមានទំនាក់ទំនងអ្វីនឹងកម្ពូលតារាចម្រៀងប្រៀបសវត្តជាក់ស្ដែងថ្មីត្បិតថាបច្ចុប្បន្នស្រីស្រស់វិរៈនិចគឺជាតារាចម្រៀងអាជីពមានអ្នកគាំទ្រផ្ទាល់ខ្លួនច្រើនក៏ទឹកក៏ដីក៏ប៉ុតមែនប៉ុន្តែកាលពីពេលកន្លងមកវិរៈនិច ថតបង្ហោះរូបថតកាលពីក្មេងមួយសន្លឹកដែលនាងបានថតជាមួយនឹងកម្ពូលតារាចម្រៀងប្រៀបសវត្តក្នុងនោះវិរៈនិចបានបង្ហើបច្បាស់ច្បាស់ថាលោកប្រៀបសវត្តគឺជាអាយដលក្នុងដួងចិត្តរបស់នាងតាំងពីក្មេងមកម្ល៉េះហើយពេលនេះនាងពិតជារំភើបរីករាយខ្លាំងណាស់ដែលបានថតរូបជាមួយកម្ពូលតារាចម្រៀងខាងលើចា៎ ចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាសគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសហើយសូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាយនិងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា